ទាត់ឆ្វេងរបស់បណ្ឌិតស៊ីនួនស៊ីនួនទាត់បានបាទបាទមកជើងទៀតអទាត់ក្រោមពីមាត់បណ្ឌិតមាត់បណ្ឌិតនៅធាក់ឆ្វេងរបស់ស៊ីនួនបណ្ឌិតវាយឆ្វេងអត់ដល់ទេបាទស៊ីនួនបាត់ទាត់កាប់មកជើងស្រាមបាត់តិចតិចស្រាលស្រាលសិនទាត់ក្រោមរបស់បណ្ឌិតផុតវាយឆ្វេងក៏ផុតស៊ីនួនវាយចូលពោះទឹកម្ដាយទាត់ក្រោមបាទការស្រាមពីបណ្ឌិតទាត់ក្រោមទាត់ឆ្វេងរបស់ស៊ីនួនវាយឆក់ឆ្វេងឆ្វេងរបស់បណ្ឌិតទាត់ក្រោមរបស់បណ្ឌិតជើងសិនបាទអត់ទៅផ្ទះរំផ្ទះគួងបាទម្ដាយទាត់កាប់ខាងឆ្វេងមួយជើងដល់បណ្ឌិតនៅត្រឹមសិនអោបាច់ឲ្យយកមួយបេះបាទម្ដាយពីបាទអូនស៊ីនួនវិញដល់វាយចូលពោះទាំងបាទពីស៊ីនួនអោបណ្ឌិតទាត់ក្រោមពីបណ្ឌិតទាត់ស្រាមសងវិញរបស់ស៊ីនួនបាទតើឲ្យអត់ចេញទេបាទបណ្ឌិតនៅត្រឹមសិនបាទស៊ីនួនត្រូវត្រូវបាញ់បានម្នាក់ឯងទាត់កាប់កជើងវិញរបស់ស៊ីនួនបាទឆក់ម្នាក់ម្ដាយអធាក់ក្រោមពីបណ្ឌិតទាត់ក្រោមមកបណ្ឌិតស៊ីនួនវាយឆ្វេងថែមស្នាមបាទវាយស្នាមពីបណ្ឌិតទៀតស៊ីនួនចាក់ជង្គង់ឆ្វេងបាទចាប់អោបជង្គង់របស់អត់បណ្ឌិតបាទលោកកញ្ញាកណ្ដាលបាទផលសម្បត្តិមកម៉ៃបាទប្រកួតនៅបន្តបាទទាត់ក្រោមពីបណ្ឌិតវាយឆ្វេងទាត់លើពីអូនស៊ីនួនបាទលោកកញ្ញាកណ្ដាលប្រាប់ថាវាយណាបាទទេតោះបាទវាយបាទចាប់ស្អែកចាប់គិតទៀតតោះកាំជើងក្រោមព្រះកាំក្រោមព្រះមកលើវាយឆ្វេងវាយស្រាមទាត់ឆ្វេងពីបាទស៊ីនួនទាត់ក្រោមពីបណ្ឌិតវាយឆ្វេងស្រាមរបស់បណ្ឌិតអទាត់កងស្មងគ្នាទាត់ក្រោមពីបណ្ឌិតទាត់លើរបស់ស៊ីនួន 4 5 6 7 8 9 10 បាទផ្លាត់ដៃបាទហើយបងប្អូនផ្លាត់ដៃបាញ់មិញ បញ្ញាដៃបាទហើយ បាទផ្លាត់ដៃប្រិមិត្តផ្លាត់ដៃមួយជើងមិញ បោងបាទហើយបាទមួយជើងរបស់បាញ់មិញ បាទបោងដៃបាទហើយបាទបាទមួយជើងបាទផ្លាត់ដៃប្រិមិត្ត បាទយ៉ាងម៉េចហើយបាទគឺបណ្ឌិត បាទបណ្ឌិតផ្លាត់ដៃអត់អាចប្រកួតបានទៀតទេបងប្អូន បាទបាក់ឬមួយក៏យ៉ាងណាចេះបាទបណ្ឌិតបាទអាយយបាទបោងបាទហើយបាទ OK បាទអញ្ចឹងឥឡូវនេះលោកគ្រូពេទ្យគាត់សង្គ្រោះបឋមសិនបាទដល់យកម៉ៃរងបាទស្មងបាច់បាច់នេះបាទស៊ីនួនគាត់គាត់កាប់ផឹងទៅបាទចូលបាទដៃដល់ បោងដៃ អរគុណបាទអញ្ចឹងឥឡូវនេះបាទខ្ញុំបាទក៏សូមប្រកល់ទូទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណកីឡាករបង្គោលក្រហមអូនស៊ីនួនទទួលបានជ័យជំនះ